អញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដើមចេកសល់ពីសម័យប្រពន្ធដែលមានកម្ពស់ជាង10ម៉ែនកាលពីពេលកន្លងមកមានការចែករំលែងនៅរូបជាច្រើនសន្លឹកតាមរយៈបណ្ដាញទំនាក់ទំនងសង្គម ដើមចេកសល់ពីសម័យប្រពន្ធដែលមានកម្ពស់ជិត10ម៉ែនតាមរយៈរូបភាពនិងសារនេះធ្វើឲ្យមហាជនមានចម្ងល់យ៉ាងខ្លាំងព្រោះពួកគេមិនដែលបានឃើញចេកដែលមានទំហំធំបែបនេះទេអ្នកខ្លះទៀតបានសួរថាចេកនេះនៅឯកន្លែងណាប្រសិនបើប្រិយមិត្តណាបានដឹងពីប្រភពដើមចេកនេះមាននៅឯណាសូមមេត្តាជួយប្រាប់ផង ព័ត៌មាននេះគ្រាន់តែជាការដកស្រង់ពីប្រភព Facebook តែប៉ុណ្ណោះចាយើងឃើញថាតាមរយៈរូបភាពនេះដើមចេកគឺមានទំហំធំធំនិងខ្ពស់ខ្លាំងណាស់ហើយផ្លែរបស់វាទៀតសោនគឺធំរហូតដល់មនុស្សកាន់យ៉ាងពេញដៃតែម្ដងទាំងនេះបើយោងតាមប្រភព Facebook ដែលមានឈ្មោះថាណាវីគឺជាអ្នកបង្ហោះរូបភាពអមដោយពាក្យពេចន៍ថាដើមចេកសល់ពីសម័យប្រពន្ធដែលមានកម្ពស់ជាង10ម៉ែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា